បាទនេះបងប្អូន បងប្អូនយើងអ្នកភូមិគាត់បងសំណាញ់ គាត់បានច្រើនច្រើនណា ហើយត្រីល្អល្អស្រស់ស្រស់ទៀតបងប្អូន។ បងត្រីបានចូលច្រើន ជាប់ច្រើន ញោរីករាយសប្បាយចិត្តណាស់។ អ្នកខ្លះក៏ដាក់ម៉ង អ្នកខ្លះក៏បង អ្នកខ្លះក៏ប្រើស្បៃដើម្បីត្រង់។ ហើយក្រុមគាត់តរ៉ូនេះអបាក់ចំណាយពេលយូរទេបងប្អូន គាត់ទៅមួយផ្លេតមួយផ្លេតមកវិញ កាន់ម្នាក់មួយថង់ម្ដងបងប្អូន។ មានទឹកឡើងច្រើនបងប្អូន តាមវាលស្រែ តាមអូ តាមអី ទឹកឡើងលិចទៅ ត្រីក៏វាមានច្រើន ហើយបងប្អូនក៏សប្បាយរោ ហើយបានរោក៏បានច្រើន។ ហើយអ្នកខ្លះក៏យកមកអាំង ឬក៏មកយកមកធ្វើផ្អក ធ្វើត្រីប្រៃ ព្រោះតែខាងខែវស្សានេះ បើថាសម្បូរ គឺគាត់ធ្វើត្រីប្រៃដើម្បីទុកដល់ខែច្រូតស្រូវ ខែក្តៅ ឬក៏ខែប្រាំង ព្រោះខែប្រាំងអត់សូវមាន។ ខែនេះសម្បូរ យើងធ្វើទុកវាហើយ។ បើមានបងប្អូនខ្លះគាត់បានច្រើន គាត់ច្រកថង់ដែលលក់តាមភូមិ ហើយខាងនេះគឺទឹកលិចតាមមុខផ្ទះខ្លះខ្លះ ហើយទឹកលងផ្លូវអីខ្លះហើយបងប្អូន។ ផ្ទះបងប្អូនយើងខ្លះមានដីរាងខ្ពស់ទួលទៅ វាផុតទៅ ហើយផ្ទះបងប្អូនខ្លះដីរាងទាបក៏លិចទៅ ប៉ុន្តែលិចខាងខ្ញុំខាងនេះគឺលិចអត់យូរទេបងប្អូន យ៉ាងច្រើនមួយយប់ឬពីរយប់អីស្រកអស់ហើយ។ ប៉ុន្តែបើសិនតែអត់មានភ្លៀងបងប្អូន បើសិនល្ងាចឡើងមានភ្លៀងថែមទៀត អាហ្នឹងលិចនេះ ដូចនេះ ដូចរូបភាពនេះជាដើម។ ហើយអ្នករកត្រីក៏មិនឆ្ងាយពីផ្ទះ ត្រីរកក្បែរក្បែរតែផ្ទះទេបងប្អូន អត់ឆ្ងាយទេ។